Cái số xây bông một này, à là dân châu mà mấy riêng bắt đầu bây giờ đại tệ trong chỉ muốn là CISD, rồi có bị bệnh hai tháng change instead of delivery, thay là việc này cái chấp dòng apply on tip sang bài mất hay cái đôi chia là việc này cái dòng mà entry on tip sang bài ná, ok, chẳng dân châu tụi mấy riêng bây giờ nữa này, chẳng change instead of delivery, cái chi OB đại invalid hay bằng client chỉ CISD hay CISD cái dòng mà thôi chỉ khi sốสำหรับនៅពេលដែលផ្សារបក reversal មកវិញដើម្បីធ្វើការ entry ហើយនឹងមាន structure មួយចំនួនគួបផ្សំផងដែរនៅពេលដែលយើងចូល entry ទៅនឹងអូខេហើយចំពោះ OB ដែលនៅក្នុង swing time frame ណាមួយក៏យើងអាចមកយកមកធ្វើជា CISD បានដែរអូខេអញ្ចឹងនិយមន័យខាងលើតាក់ទងជាមួយនឹង OB ហើយនឹង invalid គ្នាបានរៀនរួចរាល់ហើយអូខេអញ្ចឹងសួរថា CISD នៅពេលដែលបក reversal យកមកធ្វើជា0ដើម្បីធ្វើការ entry បែបម៉េចអូខេអញ្ចឹងយើងចូលទៅមើលពីដែលខ្ញុំបានរៀបចំនៅខាងឆ្វេងដៃនេះអញ្ចឹងទី1យើងមកមើលផ្សារទៅហ្នឹងមិនទៅហ្នឹងដែលយើងយកវាជា OB ត្រូវអត់នៅទៅហ្នឹងអូខេនៅពេលដែលផ្សារវាអត់បានឡើងមកផ្ដាច់ជាមួយហ្នឹងអញ្ចឹងនៅពេលដែលទីផ្សារវាបានបុកមកផ្ដាច់ជាមួយហ្នឹងគឺយើងត្រូវមើលដែរបិទជា wick ឬមួយក៏បិទជា candle បើសិនជាបិទ candle អូខេយើងអាចចាប់ទៅនឹងបានមួយទៀតហើយ breakout structure អញ្ចឹងជាទូទៅដូចនិយមន័យរបស់យើងដែលយើងបានរៀនអញ្ចឹង breakout structure បានន័យថាគឺផ្សារដែលមានភាគរយឡើងទៅលើច្រើនទៀតអញ្ចឹង swing ទៅហ្នឹងគេអាចនឹងនិយាយបានថាវាគឺជា weak high ដែលងាយនឹងផ្ដាច់ឡើងតទៅទៀតនៅពេលដែលផ្សារលំហូរវាកំពុងតែឡើងអូខេអញ្ចឹងនៅពេលដែលបានផ្ដាច់ហើយចេញជា breakout structure ហើយអូខេចេញជា breakout structure ហើយអញ្ចឹងនៅ candle នៅទៅហ្នឹងក៏វាយើងអាចចាប់បានថាជា CISD វិញដែរមិនមែនយកជា OB ទៀតទេអញ្ចឹងយើងត្រូវមើលដែរ movement របស់ផ្សារដល់ពេលដែលវាបុកឡើងទៅខ្លាំងវាចោលសោះអីគេខ្លះនៅទៅនេះមាន AVG មួយទៀតសម្រាប់ការចូល entry ដល់ពេលដែលផ្សារបុកឡើងទៅលើផ្ដាច់ជាមួយនឹង OB ទៅហ្នឹងហើយបង្កើតបានចេញជា BOS បន្ទាប់មកបកចុះ reversal ឲ្យវិញមកយកជាមួយនឹង AVG ទៅហ្នឹងហើយបន្ទាប់មកវាឡើងតទៅទៀតដើម្បីអញ្ចឹងយើងចូល entry នៅតាគឺយើងចូល entry នៅតាហ្នឹង SL យើងគិតយើង take risk ខ្លួនឯងថាដាក់ប្រហែលលេខឲ្យមើលគួរសមបើថាជាទូទៅ SL យើងចូលនៅតាហ្នឹងយើងទី1យើងអាចនឹងយកដាក់ធំទៅនេះឬមួយក៏ធំទៅនេះតាហ្នឹងអញ្ចឹងនិយាយបានថានៅតានេះគឺមេរៀនតាក់ទងជាមួយនឹង chain state ហ្នឹងគ្រាន់តែខ្ញុំប្រាប់ប៉ុណ្ណឹងក៏ជា model entry មួយដែរអាចនិយាយបានថាយើងយកតែ apply ក្នុងទីផ្សារយកសម្រាប់ក្នុងការចូល entry បានទៀតនៅតាហ្នឹងណាអូខេអញ្ចឹងនៅពេលផ្សារទៅនេះវិញសួរតើនៅពេលដែលវាបុកផ្ដាច់ជាមួយនឹង swing មួយហ្នឹងវិញបង្កើតបានជាអីគេខ្លះអូខេ structure ដូចគ្នានៅទៅហ្នឹង BOS អូខេបន្ទាប់មកមានអីគេទៀតវាបានបង្កើតជាមាន AVG មួយដែលវាអត់ respect បាន clear คล้ายទៅជា inversion បកមកវិញយក 50% នៃ inversion AVG ហ្នឹងហើយគូបផ្សំជាមួយនឹង CISD ហើយ parallel structure ទៀតក៏វាបកចុះមកខាងក្រោមហ្នឹងឯងអញ្ចឹងវានៅពេលដែលផ្សារវាបុកចុះមកឡើងទៅបង្កើត swing high ផ្ដាច់ជាមួយនឹង swing low នៅទៅនេះបង្កើត BOS បក reversal ឡើងមកលើវិញយកជាមួយនឹង inversion ចុះមកខាងក្រោមតទៀតអញ្ចឹងកន្លែងដែលយើង entry នៅទៅនេះអូខេអញ្ចឹងតកតងជាមួយនឹងswing ធំដែលយើងចូល entry នៅខាងក្រៅឬក៏កន្លែងមួយចំនួនដែលវាមានរូបរាងបែបហ្នឹងដែរអញ្ចឹងណាអញ្ចឹងយើងចូលមករូបភាពខាងក្រោមវិញហើយចំពោះ OB នៅក្នុង swing time frame មួយចំនួនក៏យើងអាចយកធ្វើជា CIC បានដែរអញ្ចឹងលក្ខណៈរបស់វាដែលយើងចាប់ជាទូទៅឧទាហរណ៍ថាអានេះនៅក្នុង time frame 15នាទីចុះទៅហ្នឹងអូខេនៅទៅនេះមួយជប់ចាំតិចនេះទៅហ្នឹងឧទាហរណ៍បើសិនជាហ្នឹងក្នុង time frame 15នាទីយើងចូលទៅមើល time frame 3នាទីឬមួយក៏1នាទីវាគឺជា swing មួយដែរយល់ទេអញ្ចឹងនៅពេលដែលវាបានបង្កើតនៅ swing ក្នុង time frame ទូចក៏ដោយក៏យើងអាចយកចាប់យកវាមកធ្វើជា CIC បានដែរប៉ុន្តែក្នុងករណីកន្លែងនេះជាទូទៅនិយមន័យ OB របស់យើង bull យើងយក bear យើងយក bull អញ្ចឹងដល់ពេលដែលផ្សារវា movement របស់វាចុះមកអញ្ចឹងbearish អញ្ចឹងក៏ត្រូវយក bullish អញ្ចឹងយើងត្រូវយក candle ទៅហ្នឹងជា bullish ធ្វើជា OB បន្ទាប់មកវាបានផ្ដាច់យើងយកអាហ្នឹងជា CISD អូខេ
ហើយចំពោះការ entry ក៏ដូចគ្នាដែរវាមាន AVG នៅតំណែងអីចឹងមកដូចនេះមាន AVG នៅតំណែងនេះមកប៉ុន្តែបើសិនជាករណីមួយចំនួនវាគ្រាន់តែបក retest នៅកន្លែងតំណែងបុកផ្ដាច់មកហើយបក retest មកយកត្រឹមតំណែងអត់ដល់ AVG ក៏យើងអាចចូល entry បានដែរអាហ្នឹងអាស្រ័យលើយើងចូលហើយយើង take risk ខ្លួនឯងនៅកន្លែងតំណែងណាអូខេអញ្ចឹងចំពោះចំណុចកន្លែងតំណែងមួយទៀតតំណែងដូចខ្ញុំបញ្យល់កន្លែងនេះមុននឹងដូចគ្នាឧទាហរណ៍ថាអឺអូខេជាស្រ័យអញ្ចឹងឧទាហរណ៍ថាបើសិនជាករណីកន្លែងតំណែងផ្សារតំណែងចុះមកខាងក្រោមបានផ្ដាច់ជាមួយនឹងមកខាងលើជាមួយនឹង candle មួយនេះគឺយើងយកនេះអញ្ចឹងវាខុសជាមួយណានេះតិច bull គេយក bear គេយក bull ប៉ុន្តែអានេះជាទូទៅដល់ពេលដែលវាចុះមកហើយបង្កើតជាមួយនឹងមួយជាមួយនឹង bull candle យើងត្រូវមិនត្រូវយកអាហ្នឹងត្រូវអត់ប៉ុន្តែស្រាប់តែមក candle បន្ទាប់នឹងទៀតវាបានមកផ្ដាច់ជាមួយនឹង candle ហ្នឹងអញ្ចឹងជាទូទៅសម្រាប់អ្នកដែលគេចាប់យកជា CISD ខ្លះក៏គេចាប់យកនេះ candle មួយហ្នឹងហើយខ្លះទៀតក៏យកនេះព្រោះដោយសារតែអានេះបើសិនជាយើងមើលឲ្យដល់ទៅវាគឺជា candle មួយដែលមកផ្ដាច់ candle នេះបង្កើតបាន swing មួយចុង swing បន្ទាប់ពីនេះអញ្ចឹងគេយកអាហ្នឹងអញ្ចឹងណាអញ្ចឹងហើយរបៀបចូល entry ក៏ដូចគ្នាដែរមិនខុសគ្នាទេអញ្ចឹងដល់ពេលដែលវាបុកផ្ដាច់មកហើយវាបក retest មកវិញមកយកជាមួយនឹងCISD ហ្នឹងក៏យើងចូល entry ទៅហើយ take risk ខ្លួនឯងតែប៉ុណ្្នឹងទេហើយចំពោះរបៀបនៃការចាប់ជាទូទៅយើងអាចចាប់មួយ candle ក៏បានឬមកក៏យើងចាប់កន្លែង open របស់ candle ក៏បានដែរអូខេអញ្ចឹងមេរៀនរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាមានចម្ងល់អីផ្សេងអាចឆាតមកសួរ direct ខ្ញុំផ្ទាល់ក៏បានឬក៏ឆាតនៅក្នុង group ក៏បានដែរអូខេអញ្ចឹងមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតអរគុណច្រើន